ជនជាតិចិនប្រាប់ពីអ្នកដែលចាប់ខ្លួនក្នុងករណីផ្ទុះវត្តនៅប្រទេសនោះជាការភ័ន្តច្រឡំតាមពិតអ្នកដៃដល់ទើបចាប់បានម្នាក់បន្ទាប់ពីមានការចាប់ខ្លួនជនជាតិចិនប្រាប់ពីអ្នកជំវិញករណីផ្ទុះវត្តនៅខេត្តប្រទេសនោះកាលពីថ្ងៃទី2ខែកញ្ញាឥឡូវលោកស្នងការខេត្តប្រទេសនោះប្រាប់ថាជនជាតិចិនចំនួន7នាក់នោះមិនជាប់ពាក់ព័ន្ធក្នុងករណីបាញ់បោះនោះទេតាមពិតអ្នកដែលប្រព្រឹត្តផ្ទាល់ក្នុងករណីបាញ់បោះនោះទើបតែបានចាប់ម្នាក់នៅថ្ងៃម្សិលមិញសូមបញ្ជាក់ថាករណីផ្ទុះវត្តដែលបណ្ដាលឲ្យរងរបួសមនុស្សចំនួន3នាក់នោះបានកើតឡើងនៅមុខសណ្ឋាគារសមុទ្រខៀវស្ថិតនៅភូមិ3សង្កាត់លេខ3ក្រុងនិងខេត្តប្រសេនុ